ហើយយកកូនឆ្មាទៅណាច្រើនម៉េចបងយកកូនឆ្មាទៅលេងប្រសិទ្ធទៅលេងប្រសិទ្ធអ៊ុយស្អាតស្អាតខ្លាំងម៉េចជិតទៅលេងប្រសិទ្ធអឺមកជិះដឹងម៉ាក់ម៉ាក់គេណាអូយម៉ាក់ម៉ាក់អូយម៉ាក់ម៉ាក់តាមកូនហ្នឹងមកអ៊ុយកូនមែវគេឡើងខ្ជូតខ្ជូតលយណូអ៊ុយកូនច្រើនហើយសំខាន់នេះបងមានអាកូនងាយទូជាងគេមិនបានកូនហ្នឹងទូជាងគេបងអាហ្នឹងភ្លោះភ្លោះអានឹងកូនភ្លោះក្រោយគេកូនភ្លោះក្រោយគេមកតែមែនតែនេះនេះនេះគេប្រពន្ធប៉ុនគ្នានេះមានចាឲ្យមុខនឹងដូចខុសពីម៉ែត្រាវគេក្រោយគេក្រោយគេដូចក្រោយគេនេះចុះបងក្រែងថាអើយបងប្អូនហ្វេនហ្វេន3ហីបើបងប្អូនចង់បានឲ្យច្រើនណាច្រើន8ទាំងអស់បងប្អូនយកមួយណាយកមួយណាមើលឲ្យមើលឲ្យប៉ុណ្ណាឥឡូវអត់តន់ឲ្យទេឥឡូវវានៅអំឡាយចាគេនឹងមកមើលបងនៅអំឡាយចាបងឥឡូវបងមើលលើកសម្រាប់មែវមែវឲ្យបងអូនមើលសម្រាប់សម្រាប់មែវមែវអូខេមែវមែវស្អាតខ្លាំងតែមុននឹងបងឲ្យទៅបងប្អូន fan បងមានអីចង់និយាយមួយបងប្អូននេះបងចង់ជំរាបបងប្អូនថាកុំភ្លេចជួបខ្ញុំនៅថ្ងៃទី11ខែតុលានៅចិត្តផ្សារត្បែងទឹកកលឹងស្រុកភ្នំស្រួយខេត្តកំពង់ស្ពឺថ្ងៃទី11ខែតុលាកម្មវិធី Gainsbourg Beer Beer តែឥឡូវបងកុំភ្លេចហ៎រឿងមែវមែវអត់ភ្លេចទេគឺថាឲ្យជួយបងប្អូនមើលសម្រស់ហើយប៉ុន្តែឥឡូវអត់ទាន់ឲ្យទេដោយសារតែវាអត់ទាន់ជប់មកមកវានៅអឹមឡើយទេបាទតោះតាបាត់អឹមបានឲ្យបានចាតែបងប្អូនស្រួលចាំតែបងប្អូនកុំភ្លេចខមមិនចូលទៅក្នុងវីដេអូបងស្នាយបាទចាខមមិនមុនគឺថាបានទទួលមុនតែម្ដងគឺថាខ្ជូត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 ចាំមើលឥឡូវចាំមើលឲ្យមើលម៉ែគេទៀតមែវហ្នឹងកូនកាត់កូនកាត់ណាកូនកាត់ចាមិនមែវយើងឯណាគឺមែវកូនកាត់មិនមែវស្រុកទេចាចាចឹងស្លូតណាស្លូតពូជហ្នឹងគឺស្លូតត្រត់ឲ្យចេះចេះចាចឹងកុំភ្លេចណាបងប្អូនជួបខ្ញុំបាទនៅថ្ងៃទី11ខែតុលាជិបសាទាំងកលឹងស្រុកភ្នំស្រួយខេត្តកំពង់ស្ពឺអូខេអូខេថ្ងៃទី11តែកុំភ្លេចថាឲ្យហើយyeah.